ពួកអាហារូបករណ៍សសរយោគគឺគេបានបើកជាផ្លូវការហាងដល់គ្នាចំនួន314កន្លែងមិនមែន50%មិនមែន75%គឺ100%អានោះអ្នកទាំងអស់គ្នាហើយខ្ញុំត្រូវដាក់ពាក្យតាមណាគេត្រូវការគេខ្លះហើយតែឡើងថ្ងៃណាបងឯកសារអាហារូបករណ៍នោះខ្ញុំត្រូវស្នើសុំតាមណា Yes I feel you so មើលវីដេអូនេះដល់ចប់អ្នកទាំងអស់គ្នានឹងដឹងថាអ្នកគ្នាត្រូវដើរពីណាទៅណាហើយអ្នកទាំងអស់គ្នាបាទនេះគឺជាឱកាសល្អមែនតើបើសិនជាអ្នកគ្នាគឺបេក្ខជនបាក់ដុតដែលធ្លាប់ប្រឡងបាក់ដុតពីឆ្នាំមុនហើយអ្នកទាំងគ្នាក៏អាចដាក់បានដែរចុះចំពោះបងប្អូនដែលចិត្តបាក់ដុតនឹងបន្ទាប់ពីបងប្អូនចិត្តលទ្ធផលបងប្អូនក៏អាចដាក់បានដែរហើយចំពោះអាហារូបករណ៍គឺគេមានច្រើនសាលាមែនតើអ្នកទាំងគ្នាក្នុងចំណោមសាលាហ្នឹងគឺគេមានសាលាផ្សេងៗដូចជាសាលា AUPP ដែលគេផ្ដល់អាហារូបករណ៍ទៅលើមុខជំនាញ Business Administration International Relation មុខជំនាញច្បាប់មុខជំនាញ Cyber Security ជាដើម IFL មានដូចជាភាសាអង់គ្លេសភាសាជប៉ុនភាសាកូរ៉េ UPP គឺគេមានមុខវិជ្ជា Education គឺគេមានមុខវិជ្ជាគីមីអក្សរសាស្ត្រខ្មែរសាលាជាតិគ្រប់គ្រងវិញគឺយើងមានដូចជា Marketing ទីផ្សារ Business Entrepreneurship Finance សាលារូបក៏គេមាននីតិសាស្ត្រមានរដ្ឋបាលមានគ្រប់គ្រងធុរកិច្ចមានករណីមានសេដ្ឋកិច្ចជាដើមពាក្យស្នើសុំអ្នកទាំងគ្នាគឺត្រូវតែមានលិខិតស្នើសុំអាហារូបករណ៍មួយពីវគ្គប្រវត្តិសង្ខេបដែលមានរូបថត4x6 ចំនួនមួយច្បាប់លិខិតបាក់ដប់គឺមួយច្បាប់បើសិនជាអ្នកគ្នារៀនចង់បន្តទៅ Master Degree អ្នកគ្នាគឺត្រូវតែមាន Bachelor Degree មួយច្បាប់ហើយរូបថតចម្លងអត្តសញ្ញាណប័ណ្ណនិងសម្បត្តិឬមួយក៏សម្បត្តិកណាតចំនួនមួយច្បាប់ថតចម្លងសភៅគ្រួសារក៏ដូចជាសភៅស្នាក់នៅអ្នកគ្នាចំនួនមួយច្បាប់ទៀតរូបថតទំហំ4x6ដែលយើងថតពីមុខគ្មានវ៉ែនតាផ្ទៃសនៅពីក្រោយអាវ formal ដល់គ្នាចំនួន3សន្លឹកដល់ចំពោះព័ត៌មានបន្ថែមដល់គ្នាអាចចូលមើលនៅក្នុង comment បន្ថែមបើសិនជាគ្នាមានចម្ងល់ឲ្យអ្នកគ្នាអាចសួរខ្ញុំបានអាហារូបករណ៍ហ្នឹងគឺវាពិតជាសំខាន់មែនតើចំពោះបងប្អូនសិស្សថ្នាក់ទី12ហើយអ្នកគ្នាកុំភ្លេចជួយ follow like share ទៅកាន់មិត្តភ័ក្តិអ្នកទាំងគ្នាឲ្យគាត់បានយកបន្ថែមផងអញ្ចឹងអរគុណអ្នកគ្នា see you in the next video bye